ចំណែក ឯក ឡាកូ រៀល ម៉ាឌ្រីត វិញ ទទួល បាន បន្ទុក ខ្ពស់ គឺ ដានី ខាវឡា ខាន ដានី ខាវចូល ដែល បាន 7.7 បន្ទុក ស្របពេល ដែល មេរ៉ូកាស៊ីមេរ៉ូនឹងមាន 7.5 បន្ទុចំណែកឯបិនស៊ីម៉ាមិនអាចបំបែកគ្រាប់បាល់បានទេគឺបានត្រឹមតែ 7.0 បន្ទុប៉ុណ្ណោះគូបញ្ជាក់បងដែរថានៅកីឡាស្ថានខាំនូនៅប្រទេសអេស្ប៉ាញគឺក្លឹបបាសេឡូណាណាដែលជាម្ចាស់ផ្ទះហ្នឹងកាលពីយប់មិញទាញបានអ្នកទស្សនាសរុបប្រមាណជាង33,426 អ្នកអញ្ចឹងវាស្មើនឹង 93,426 អ្នកអញ្ចឹងមានន័យថាស្តាតនេះគឺធំណាស់បងប្អូនដាក់អ្នកទស្សនាបានច្រើនមែនទែនហើយបងប្អូនអ្នកស្នាវិស័យបាល់ទាត់ប្រហែលជាចង់តាមដានហើយក៏ដូចជាជក់ចិត្តហើយនៅក្នុងការប្រកួតកាលពីយប់មិញនេះគឺមានន័យថាអស្ចារ្យមែនទែនតាក់ទងទៅនឹងការប្រកួតនេះគឺមានន័យថាបុកគ្នាទៅវិញទៅមកហើយធ្វើឲ្យកីឡាករមួយមួយនឹងទទួលបានចំណាត់ថ្នាក់ល្អហើយនឹងខ្សែការពារក៏ដូចជាអ្នកចាំទីនឹងសង្គ្រោះបាល់បានច្រើនមែនទែនចំណែកឯយើងក៏លេចមើលទៅកីឡាករដែលធ្វើបានល្អបំផុតនោះគឺកីឡាករមេស៊ីអញ្ចឹងនៅក្នុងព័ត៌មាននេះគឺគេចង់បញ្ជាក់ថាកីឡាករដែលពិតជាស្មើមែនប៉ុន្តែកីឡាករមេស៊ីនឹងគឺធ្វើបានល្អបំផុតនៅក្នុងការប្រកួតនៅក្លាសីកូនៅប្រទេសអេស្ប៉ាញគឺកីឡាករនេះគឺលំដាប់ពិភពលោកហើយគឺកីឡាករដែលមានទេពកោសល្យក៏ដូចជាបទពិសោធន៍ច្រើនឆ្នាំសម្រាប់ក្រុមបាសេឡូណាអូខេអរគុណច្រើនបងប្អូននៅក្នុងការតាមដានព័ត៌មានយើងខ្ញុំតាក់ទងទៅនឹងអត្តរាជក្លឹបទាំងពីរនឹងជួបគ្នា
ផ្អើលរំជួយមេឃរំជួយដីរំជួយធនីហើយបងប្អូនណាដែលមិនទាន់ Subscribe ណាសូមបងប្អូនជួយចុច Subscribe លើ Channel យើងខ្ញុំហើយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់ព័ត៌មានជាមួយយើងខ្ញុំបន្តទៀតតាក់ទងទៅនឹងព័ត៌មានកីឡាបាល់ទាត់ហើយក៏ដូចជាខន្តីអភ័យទោសចំពោះការអានម្ដងទៀតពេលដែលនិយាយទៅមានការខុសឆ្គងកន្លែងណាសូមបងប្អូនអធ្យាស្រ័យទាំងអស់គ្នាហើយ Comment ដោយមានក្រមសីលធម៌ Comment ដោយការគោរពនឹងដោយសេចក្តីថ្លៃថ្នូរអូខេអរគុណច្រើនបងប្អូនតាមណាប្រកបដោយសុវត្ថិភាពតាមផ្លូវបាយបាយ